ទូតថៃសង្ឃឹមថាការផ្លាស់ប្តូរពាណិជ្ជកម្មកម្ពុជាថៃនឹងកើនឡើងបន្ទាប់ពីកូវីដបានធូរស្បើយក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចសាយឈុំប្រធានព្រឹទ្ធសភាកម្ពុជាលោកឈឺតកាតអត្ថកនឯកអគ្គរដ្ឋទូតថៃប្រចាំកម្ពុជាបានសង្ឃឹមថាការផ្លាស់ប្តូរទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគរវាងប្រទេសទាំងពីរនឹងកើនឡើងបន្ថែមទៀតបន្ទាប់ពីជំងឺ COVID-19 បានធូរស្បើយព្រមទាំងបើកច្រកព្រំដែនឡើងវិញផងដែរលោកឯកអគ្គរដ្ឋទូតគូបញ្ជាក់ថាបន្ទាប់ពីជំងឺ COVID-19 បានធូរស្បើយប្រទេសទាំងពីរបានបើកព្រំដែនសម្របសម្រួលការធ្វើដំណើររវាងប្រជាជនជាពិសេសការចាប់ដើមធ្វើពាណិជ្ជកម្មតាមព្រំដែននៃប្រទេសទាំងពីរឡើងវិញសង្ឃឹមថាការផ្លាស់ប្តូរទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគនៃប្រទេសទាំងពីរនឹងមានការកើនឡើងបន្ថែមទៀតនៅឆ្នាំខាងមុខនេះជាមួយគ្នានេះទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរក៏នឹងត្រូវបានពង្រីកបន្ថែមទៀតផងដែរលើពីនេះលោកឯកអគ្គរដ្ឋទូតក៏សង្ឃឹមទៀតថាតាមរយៈបេសកកម្មការទូតរបស់លោកនឹងខិតខំអនុវត្តឲ្យសម្រេចបានសមិទ្ធផលថ្មីថ្មីដែលរួមចំណែកដល់ការពង្រីកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងសហភាពរដ្ឋាភិបាលប្រជាជននិងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរថែមទៀតនេះឱកាសនោះសម្ដេចសាយឈុំមានជំនឿថាតាមរយៈបេសកកម្មការទូតរបស់លោកនៅកម្ពុជានឹងខិតខំប្រឹងប្រែងពង្រីកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើគ្រប់វិស័យកាន់តែរឹងមាំនិងខ្លាំងក្លាជាងនេះថែមទៀតដើម្បីជាគុណប្រយោជន៍ដ៏ធំធេងសម្រាប់ប្រជាជននិងប្រទេសទាំងពីរទាំងក្នុងពេលបច្ចុប្បន្ននិងពេលអនាគតសម្ដេចប្រធានព្រឹទ្ធសភាក៏ត្រៀមខ្លួនជានិច្ចក្នុងការធ្វើសហប្រតិបត្តិការដ៏ជិតស្និទ្ធជាមួយលោកឯកអគ្គរដ្ឋទូតក៏ដូចជាស្ថានទូតថៃប្រចាំកម្ពុជាដើម្បីរួមចំណែកដល់ការពង្រីកចំណងមិត្តភាពនឹងកិច្ចសហប្រតិបត្តិការកាន់តែល្អប្រពៃរវាងប្រជាជននិងប្រទេសទាំងពីរបើតាមរបាយការណ៍របស់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃគឺទំហំពាណិជ្ជកម្មកម្ពុជាថៃសម្រេចបានជាង9,000,000,000ដុល្លារក្នុងរយៈពេល11ខែឆ្នាំ2022មានការកើនឡើង 26% បើប្រៀបនឹងរយៈពេលដូចគ្នាឆ្នាំ2021ក្នុងនោះការនាំចេញរបស់កម្ពុជាទៅថៃសម្រេចបានទឹកប្រាក់ជាង10,000,000ដុល្លារបានកើនឡើងជាង 27% ខណៈការនាំចូលពីថៃសម្រេចទឹកប្រាក់ជាង8,000,000ដុល្លារកើនឡើងជិត 26% ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2021